ខ្ញុំហើយបាទតើមធ្យោបាយពជាកំណើតមានប៉ុន្មានប្រភេទអ្វីខ្លះបាទហើយអាចរកនៅទីណាបាទបោះមធ្យោបាយពជាកំណើតមានប៉ុន្មានហើយអ្វីខ្លះបាទចាមធ្យោបាយពជាកំណើតមានប៉ុន្មានយ៉ាងណាលោកពូមធ្យោបាយពជាកំណើតមាន5យ៉ាងបាទចាមាន5យ៉ាងមានអ្វីខ្លះទៅលោកពូអាចរៀបរាប់ត្រួសត្រួសបានទេពជាកំណើតតាមការប្រើស្រោមអនាម័យចាប្រើស្រោមអនាម័យពជាកំណើតតាមការដាក់កងតាមស្បូនចាកងក្នុងស្បូនចាចាហើយនឹងពជាកំណើតតាមដាក់កងតាមក្រុមស្បែកចាកងក្រុមស្បែកហើយនឹងប្រើថ្នាំពជាកំណើតចាថ្នាំពជាកំណើតមានថ្នាំអីខ្លះលោកពូមានថ្នាំអូខេចាហើយមានថ្នាំអីទៀតលោកពូហើយនឹងថ្នាំចាក់បាទចាអរគុណច្រើនសូមសម្លឹងស្វាគមន៍ជួយលោកពូមួយមកបាទពិតជាមិនធម្មតាចាអរគុណចាពិតជាត្រឹមត្រូវចាសូមទៀតបាទតើមធ្យោបាយពជាកំណើតយើងទៅរកនៅឯណាបាទមធ្យោបាយពជាកំណើតយើងអាចទៅរកនៅមណ្ឌលសុខភាពហើយនឹងគ្លីនិកផ្សេងៗបាទបាទឆ្លើយត្រូវដែរឬអត់បាទត្រូវសូមសម្ដែងចំណាយជូនគាត់ឲ្យខ្លាំងចាអរគុណលោកពូចាត្រឹមត្រូវប៉ុន្តែមធ្យោបាយពជាកំណើតគឺយើងគួរតែទៅរកនៅមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបងឯងឬក៏អ្នកស្ម័គ្រចិត្តភូមិយើងក៏មានដែរមានដូចជាឆ្នាំក្រមឬក៏ស្រោមអនាម័យអញ្ចឹងណាបងបាទពិតណាស់អរគុណអរគុណបាទសូមសួរសំណួរបន្តទៀតបាទចាប់ស្ដាប់តើសញ្ញាគ្រោះថ្នាក់ពេលមានផ្ទៃពោះមានអ្វីខ្លះបើរត់ជាប្តីគួរតែដឹងថាប្រពន្ធយើងបាទមានផ្ទៃពោះមានសញ្ញាគ្រោះថ្នាក់មានអ្វីខ្លះបាទមកចាមានប្រពន្ធដែរបងបាទមានបាទត្រូវដឹងបាទត្រូវដឹងបាទមកចាតាមការដែលបងចាំនៅក្នុងសាច់រឿងក៏បានចាសុំតិចតិចមកបងចាំមិញគេមានពយល់ប្រាប់តើបងសញ្ញាគ្រោះថ្នាក់ស្ត្រីបាទសញ្ញាគ្រោះថ្នាក់ស្ត្រីដែលពេលដែលមានផ្ទៃពោះជឺក្បាលវិលមុខនឹងការធ្ងន់ធ្វើការធ្ងន់ដោយយួរទឹកចាអត់ធ្វើការធ្ងន់មកណាបាទឲ្យធ្វើការធ្ងន់ទេបាទខ្លាចមានគ្រោះថ្នាក់ដល់ជីវិតចាបាទហើយមានអីទៀតបងមិនឈឺក្បាលខ្លាំងស្វាងភ្នែកក៏ស្វាងភ្នែកក៏ថាហើយបាទមានអីទៀតបាទជើងដៃឈឺជើងរួយដៃចារួយដៃរួយជើងហើយមានអីទៀតបងណាយើងមើលឃើញគឺគួរខ្លាចហ្មងដូចស្លាក់ឈាមស្លាក់អីហ្នឹងអូធ្លាក់ឈាមហ្មងណាចាមានមួយទៀតបងនៅតែមួយទៀតត្រូវចាមានអីមួយទៀតបងនៅតែមួយទៀតទេចាណាឃើញអីមកដូចឈឺពោះឈឺអីហ្នឹងចាចាអរគុណច្រើនសម្រាប់ស្វាគមន៍ជាមង6មកចាអរគុណចាអញ្ចឹងយើងខ្ញុំសូមជម្រាបបងម្ដងទៀតណាបងណាចាមានដូចជាហាមដៃហាមជើងហាមពេញខ្លួនឈឺក្បាលខ្លាំងស្វាងភ្នែកធ្លាក់ឈាមតាមទ្វារមាសឬក៏ជ្រាបទឹកភ្លោះឬក៏បែកទឹកភ្លោះមុនឈឺពោះសម្រាលណាបងចាអរគុណច្រើនចាអរគុណណាបងប្រុសជាបន្តចាសូមសំណួរមកបងចាចាអរគុណចានេះគឺជាសំណួរពិសេសតែម្ដងសំណួរសួរថាតើសេវាព្យាបាលចាអ្នកញៀនគ្រឿងញៀនមាននៅទីណាខ្លះចូលកែបាទសំណួរនេះគឺលោកប្រធានមន្ទីរសុខាភិបាលលោកបានជម្រាបបាទពេលបើកកម្មវិធីបាទអញ្ចឹងប្រហែលជាពុកម៉ែបងប្អូនលោកអាចដឹងបាទតើចាសុំសំណួរម្ដងទៀតសួរថាតើអ្នកញៀនសំសួរថាតើសេវាព្យាបាលអ្នកញៀនគ្រឿងញៀនមាននៅទីណាខ្លះបាទសេវាចាព្យាបាលព្យាបាលអ្នកញៀនចាអ្នកញៀនគ្រឿងញៀនបាទអូយបោះបងយើងនៅកន្លែងប៉ូលីសចាណា
មានទេចាបងអឡូចាព្យាបាលគ្រឿងញៀននៅកន្លែងកែប្រែចាកែប្រែចាមណ្ឌលកែប្រែបងមណ្ឌលកែប្រែចាមានកន្លែងណាទៀតទេបងខាត់ខាត់ប៉ៃលិនយើងមានកន្លែងណាខ្លះបាទបាទខាត់ប៉ៃលិនយើងនឹងមាននៅមណ្ឌលបង្អែកប៉ៃលិនហើយនឹងទីរំខែកបាទគាត់ចង់និយាយថានៅមណ្ឌលសុខភាពនឹងមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនយើងចាបាទត្រូវដែរឬអត់បាទបាទពិតជាត្រូវទៅសុខសម្លេងចិត្តឲ្យខ្លាំងចាអរគុណចាសូមជម្រាបម្ដងទៀតណាអំពីបញ្ហាគ្រឿងញៀនចាគ្រឿងញៀនគឺចាសូមឲ្យចាពុកម៉ែបងប្អូនឬក៏ចាជាពិសេសយុវវ័យយើងជៀសវាងឲ្យឆ្ងាយចាគ្រឿងញៀនចាគឺប៉ះពាល់ចាបំផ្លាញដល់សុខភាពរាងកាយចាបំផ្លាញអនាគតខ្លួនឯងចាគ្រួសារនិងសង្គមជាតិអញ្ចឹងយើងគួរតែជៀសឲ្យឆ្ងាយចាជាពិសេសចាកន្លែងដែលយើងត្រូវចាព្យាបាលគ្រឿងញៀននៅខេត្តបៃលិនរៀងនេះគឺមានចាទី1គឺនៅមណ្ឌលសុខភាពទី2គឺនៅមន្ទីរពេទ្យបង្អែកខេត្តបៃលិនហើយក៏សូមជម្រាបផងដែរការព្យាបាលចាដោយមិនគិតចាលុយទេចាហើយព្យាបាលគ្រឿងញៀននេះគឺជួយសង្គ្រោះចាសំតោះចាគឺជួយព្យាបាលអ្នកញៀនគ្រឿងញៀននេះគឺជួយដោះស្រាយបញ្ហាដល់សង្គមយើងផងដែរចាអរគុណចាលោកគ្រូចាសូមចាសំណួរជាបន្តអឡូសំរិទ្ធសូមចាអរគុណសំណួរសួរលោកគ្រូថាតើអ្នកញៀនគ្រឿងញៀនចាប៉ះពាល់និងបំផ្លាញដល់អ្វីខ្លះអឺខ្ញុំសូមស្លើយបងប្អូននៅក្នុងទឹកដីប៉ៃលិនទាំងអស់នេះអឺបានមកទស្សនាយ៉ាងកកកខ្ញុំសូមស្លើយថាអ្នកជំនួសថាមិនមែនចាសួរថាអ្នកដែលញៀនគ្រឿងញៀនតើប៉ះពាល់នឹងបំផ្លាញអ្វីខ្លះអូយតូនគុកហ៎ដែលញៀនគ្រឿងញៀនបំផ្លាញក្នុងក្រមព្រោះសាចាណាបំផ្លាញក្នុងក្រមព្រោះសាហើយខ្ញុំស្លាយនេះសុំអត្តន័យដល់ជ្រឿជ្រៅហ្នឹងចាបាទបាទបាទតែមួយហ្នឹងឯងពូណាបាទចាបំផ្លាញក្នុងក្រមព្រោះសាបំផ្លាញអ្វីទៀតទៅបំផ្លាញសុខភាពចាបំផ្លាញសុខភាពអ្វីទៀតលោកពូបំផ្លាញកិត្តិយសកិត្តិយសចាបាទកិត្តិយសក្រមព្រោះសាចាបាទបាទហើយមួយទៀតសុំដែលធំជាងគេចាបំផ្លាញនៅបំផ្លាញជីវិតខ្លួនឯងចាផ្លាញជីវិតខ្លួនឯងណាអ្វីទេលោកពូអស់ហើយណាបាទបាទអស់ចាអរគុណច្រើនសម្រាប់ចិត្តដែលជិះលោកពូមួយមកបាទគាត់ចាអរគុណគាត់យល់ប៉ុន្តែគាត់ឆ្លើយបានបាទមិនមិនសូវច្បាស់ប៉ុន្តែពិតជាមានន័យតែម្ដងមិនចឹងអូនណាចាបងចាបំផ្លាញកិត្តិយសគ្រួសារបំផ្លាញសុខភាពខ្លួនឯងបំផ្លាញនៅជីវិតរបស់ខ្លួនឯងជាពិសេសគឺបំផ្លាញដល់សង្គមជាតិរបស់យើងផងដែរចាបាទអរគុណបាទយើងល្អសូមនិយាយថាទេចំពោះគ្រឿងញៀនតែម្ដងចាតាអរគុណឥឡូវនេះសូមសំណួរចុងក្រោយអូចាសំណួរចុងក្រោយសំសួរថាតាតិរុនិងកុមារឈឺតាត្រូវយកទៅព្យាបាលនៅឯណាបាទចាមណ្ឌលសុខភាពចាទីពេទ្យបងឯងចាមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបងឯងច្បាស់ទេបាទប្រកបទេណាចាចាក៏ឆ្លើយត្រូវទេបាទត្រូវសូមសម្លេងស្វាគមន៍ជួបគាត់មួយមកចាអរគុណច្រើនអរគុណបាទចាអរគុណចាប៉ាជាត្រឹមត្រូវចាកន្លែងដែលល្អបំផុតសម្រាប់ចាតិរុនិងក៏កុមារដែលគាត់ឈឺចាមិនថាឈឺអីទេបងណាចាជាពិសេសគឺចាខាងផ្លូវដង្ហើមចាខែនេះខែផ្ដាសាយអញ្ចឹងណាបងអាចរៀបផ្លូវដង្ហើមច្រើនអញ្ចឹងសូមពុកម៉ែម្ដងទៀតចាសូមមេត្តាចាជួយថែរក្សាបុត្រធីតាឲ្យបានល្អ
ពួកខែនៅខែរដូវរំហើយអញ្ចឹងចាំមានហត់ប៉ះពាល់ច្រើនណាស់ចាំចាំបើសិនជាចាំពុកម៉ែបងប្អូនឬក៏មិត្តយុវវ័យយើងឃើញតែទៅរកឬក៏កុមារណាដែលឈឺចាំមានបញ្ហាសុខភាពកុំភ្លេចយកគាត់ទៅពិនិត្យនៅមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបង្ហាញផងដែរបាទអរគុណបាទបាទអរគុណបាទសូមបាទក្រុមជើញបាទលោកគ្រូប្រធានវិទ្យាសុខាភិបាលបាទអញ្ជើញមកផ្ដល់នៅកដោនុសាវរីបាទសម្រាប់បេក្ខជនដែលបានឆ្លើយសំណួរចម្លើយបាទសូមក្រុមជើញបាទសូមសំឡេងស្វាគមន៍ជូនលោកគ្រូឲ្យខ្លាំងទាំងអស់គ្នាមួយមកចា៎បាទសូមក្រុមការងារជួយរៀបចំកដោជូនលោកគ្រូបាទ